អ្នកនរអគ្នាជាពិសេសប្រិយមិត្តរបស់ខ້ອຍជួបជាមួយអ្នកខ្ញុំម្ដងទៀតហើយនៅក្នុងវឡាក់របស់ខ້ອຍទីមើលថ្ងៃនេះខ្ញុំមានអ្វីពិសេសថ្មីៗសម្រាប់អ្នកទាំងអស់គ្នាឥឡូវនេះអ្នកខ្ញុំកំពុងតែនៅខ້ອຍ IFL មានអារម្មណ៍ថា fan ជាច្រើនគឺនៅទីនេះទាំងអស់គ្នាអញ្ចឹងយើងទៅសួរសុខទុក្ខពួកគាត់តិចអីចង់ដឹងថាគាត់ fan របស់ខ້ອຍមែនអត់តោះសួស្ដីបងសំខាន់ពេលវេលាតិចបានអត់បានទេបងអូខេអញ្ចឹងឥឡូវនេះសុំសួរតិច friend zone បងមែនមែនមកមិត្តភក្តិបងអូខេអញ្ចឹងឥឡូវនេះបងមកខ້ອຍ IFL ហ្នឹងដើម្បីញ៉ាំត្រីឯដែរក្រេមវិលធីព្រោះថ្ងៃហ្នឹងមានសង្សារហើយនៅបងនៅឯចាំមានខ្លាំងហើយមានចាំមានដែរចង់ទិញខ້ອຍឲ្យក្រៅអត់បងព្រោះអត់ដែរជួបសើចជួបគ្នាបងអូអត់ដែរសើចជួបគ្នាអញ្ចឹងខ្ញុំជូនពរឲ្យបងឯងឆាប់ជួបគ្នាណាបាទបងអរគុណអរគុណសោះឥឡូវយើងទៅកាន់ម្នាក់ទៀតសួស្ដីសុំកុយនឹងតិចបានទេមានស្រីស្រីពីរនាក់ចឹងមានក្រាស់មួយអត់ផងអូខេសោះហេតុអីបានជាមកខ្វាយដើម្បីធ្វើ assignment មកពីបរិយាកាសល្អឬក៏យ៉ាងម៉េចមកពីបរិយាកាសល្អហើយស្រួលហើយញ៉ាំអញ្ចឹងត្រីងអីដែលចូលចិត្តញ៉ាំជាងគេខ្ញុំ black tea macchiato អូអញ្ចឹងឥឡូវសុំទិញឲ្យខ្ញុំមកកៅដែរបានអត់ទិញបានណាអូខេអញ្ចឹងអូខេអរគុណណាបាយបាយសួស្ដីអូនសុំរំខានតិចបានអត់តាបរិយាកាសនៅខ្វាយហ្នឹងគឺវាមិនសម្រាប់អូនអីចឹងណាអូនឯងចិត្តចិត្តមកធ្វើការនៅហ្នឹងឬក៏ធ្វើ assignment ទៅកាទេអីនៅហ្នឹងអត់អាសាមកធ្វើហ្នឹងពួកឯងវារបៀបថាស្រួលហើយមកតាំងពីបើកដំបូងហ្មងអុយនេះបានគេថា fan ខ្វាយចំចង់ហ្មងណាបើកដំបូងហ្មងហើយចោមានបំណងថាចង់ពេញអីបងមកកៅពីកៅអីអត់អត់ហ្នឹងចាំបងខំសំភារយូរណាអូខេចង់អត់អីណាអរគុណច្រើនអូនខំហៀនបាយបាយសួស្ដីបងសុំសំភារតិចបានអត់សុំរំខានមកផ្លែតបានអត់បាទហេឥឡូវហ្នឹងមកខ្ចប់ឬក៏មកអង្គុយញ៉ាំចង់ទៅសាលាមួយមិត្តភក្តិមួយមិត្តភក្តិមិត្តភក្តិផោះស្អីអូផោះស្លាញ់ផោះនេះឯងអត់ដូចោហើយចោផោះមកអ្នកប្រហែលមក7អ្នកមក7អ្នកចោខ្ចប់មិនកែវបើកែវបើកែវអ្ហ៎លើឲ្យអំស៊ីមួយមកបើអំស៊ីគាត់មួយអៀនចាំកុំអៀនអូខេចាំអត់អីណាអរគុណអរគុណច្រើនចាសួស្ដីអូនសុំសំភារតិចបានអត់ចាបងអូខេអូនឈ្មោះអីឈ្មោះសៃនាងអូយឈ្មោះសៃនាងប្រុសហាបងសុំសួរតិចបានអត់ថាឥឡូវហ្នឹងអូនកំពុងតែញ៉ាំខ្វាយរសជាតិអីដែរអូឡុងមីលធីបងអត់ខ្ចប់ជូនសងសាអត់មានហ្នឹងអើយអត់មានទេខ្ជូតាអញ្ចឹងបងសុំសួរខ្លះថាតើអូនចូលចិត្តទិញខ្វាយនៅសាខាណាដែរភិកច្រើនខ្ញុំញ៉ាំនៅប្លុកព្រោះវានៅជិតផ្ទះខ្ញុំអូហ្នឹងហើយអូខេអញ្ចឹងអរគុណច្រើនអូនថាแฟนរបស់ខ្វាយសសឹងតែជាមនុស្សចិត្តល្អហើយមានអនុស្សាវរីយ៍ជាមួយខ្វាយច្រើនខ្លាំងមែនតើអញ្ចឹងជាឱកាសនេះអ្នកខ្ញុំចង់ជម្រាបជូនអ្នកទាំងអស់គ្នាថាខ្វាយមាន13សាខានៅទីក្រុងភ្នំពេញជាមួយនឹងមួយសាខាទៀតនៅខេត្តសៀមរាប1ខ្វាយសាខាទួលគោក2ខ្វាយ Eden Garden 3ខ្វាយ IFR 4
ងសានសុខ5ខ្វាយវឌ្ឍនៈ Capital 6ខ្វាយសូរិយា Center Point 7ខ្វាយផ្លូវមកសង្គម8ខ្វាយផ្លូវព្រះប្រសពឯង9ខ្វាយផ្លូវនរោដម10ខ្វាយ Express 11ខ្វាយស្ទឹងមានជ័យ12ខ្វាយ Aeon Mall សធារៈ13ខ្វាយបឹងស្នោនិង14ខ្វាយ Heritage Walk នៅឯសៀមរាបសន្តិជាសាខាដែលស្រួលរកជាទីបំផុតអញ្ចឹងអ្នកនរអគ្នាអត់ប្របាកអីឲ្យតែចង់ញ៉ាំអញ្ចឹងកុំភ្លេចស្វែងរកសាខាដែលនៅចិត្តផ្ទះរបស់លោកអ្នកជាទីបំផុតកុំភ្លេចចុច Like និង Share ជាពិសេស Subscribe YouTube Channel របស់ខ້ອຍហើយមួយទៀតគឺចាំជួបគ្នានៅវីដេអូខ້ອຍៗណាសូមជម្រាបលា